យើងគ្រប់គ្នាគឺសុទ្ធតែជាអ្នកមានប៉ះសិនបើយើងមិនមានបុណ្យទេអត់អាចបានកើតមកក្នុងអត្តភាពជាមនុស្សទេហើយជាពិសេសទៀតហ្នឹងយើងគួរត្រេកអរថាត្បិតតែយើងវាមិនមានបុណ្យអាចឲ្យយើងវាមានទ្រព្យសម្បត្តិកើតជាតកូលសេដ្ឋីកហបតីអ្នកមានដូចគេក៏ពិតមែនក៏ប៉ុន្តែអ្វីដែលយើងមានជាប់នឹងខ្លួនហើយអត់បាត់ទៅណាហ្នឹងទី1មានដៃទាំងពីរមានជើងទាំងពីរមានក្បាលមានសុខភាពល្អអានឹងគឺជាទ្រព្យប្រចាំជីវិតរបស់យើងណាហើយអត់មានអីក្រៃលែងជាងការដែលមានអវយវៈមិនវិកលមិនវិការមានសុខភាពល្អនឹងទេព្រះពុទ្ធព្រះអង្គសម្ដែងថាអឺអារោគយបរមាលាភាការដែលមិនមានរោគគឺជាលាភដ៏ប្រសើរប៉ុន្តែយើងមិនបានសម្លឹងឃើញថាការមិនមានរោគការដែលមានអវយវៈមិនវិកលវិការនឹងជាទ្រព្យសម្បត្តិដ៏ប្រសើរទេយើងទៅសម្លឹងឃើញថាអូណកគេមានលុយរាប់ពាន់រាប់លានដុល្លារយើងគិតមើលថាអ្នកខ្លះគាត់មានលុយរាប់ពាន់រាប់លានដុល្លាររាប់សែនដុល្លារក៏ពិតមែនណាប៉ុន្តែគាត់ត្រូវពិការជើងកើតទឹកនោមផ្អែមត្រូវកាត់ជើងទាំងពីរហើយខ្លះទៀតនឹងត្រូវក្លាយទៅជាមនុស្សរុក្ខជាតិត្រូវនៅរទេះរហូតត្រូវនៅលើគ្រែរហូតហើយអ្នកខ្លះលុយរាប់សិបលានដុល្លាររាប់សិបម៉ឺនដុល្លារពាន់ពាន់លានដុល្លារប៉ុន្តែជំងឺប្រចាំកាយច្រើនយើងវាវាវាគ្រាន់តែថាយើងវាអត់មានទ្រព្យសម្បត្តិច្រើនដូចគេប៉ុន្តែសុខភាពក៏យើងមានដៃជើងក៏យើងមានអីទៀតជីវិតរបស់យើងក៏វាមានហើយយើងគិតថាយើងចង់បានអីទៀតហ្នឹងហើយយើងប្រឹងប្រែងរកទៅទ្រព្យសម្បត្តិហ្នឹងនិយាយចឹងមិនមែនឲ្យរកទេទ្រព្យសម្បត្តិលុយកាក់អីយើងប្រឹងប្រែងប្រកបមុខរបររកស៊ីដោយសុចរិតចឹងទៅក៏ប៉ុន្តែកុំដល់ថ្នាក់សម្លឹងឃើញអ្នកដតីគេមានទ្រព្យវាសុខនោះអ្នកខ្លះមានទ្រព្យអត់សុខដូចយើងទេមានតែទ្រព្យសម្បត្តិប៉ុន្តែវាខ្វះនៅសុភមង្គលខ្វះកូនល្អវាខ្វះប្តីល្អបានតែប្តីបោកចិត្តបានតែប្រពន្ធផិតក្បត់បានតែកូននឹងវាមិនស្ដាប់បង្គាប់អីជាដើមចឹងទៅឬក៏ថាមនុស្សយើងពេលខ្លះវាឯកោកាន់តែមានកាន់តែឯកោយើងមានណាគេហ៊ានទៅចិត្តកាន់តែមានហ្នឹងកាន់តែមានអង្គរៈយាមជុំវិញអីជាដើមចឹងទៅហើយមានអ្នកណាទៅហ៊ានចូលចិត្តដល់ទៅពេលយើងអ្នកអត់មានទ្រព្យសម្បត្តិអត់មានលុយកាក់ច្រើនមានអង្គរៈណាមកយាមដើរដើរធម្មតាទៅទៅឃើញគ្នាញញឹមញញែមដាក់រស់នៅមានសេចក្តីសុខសឿងស្លាប់ណាយើងគិតតិចមកចឹងណាអញ្ចឹងនិយាយនេះមិនមានជាការទៅបៀតបៀនអីទេប៉ុន្តែចង់បង្ហាញឲ្យយើងបានឃើញថាយើងគួរតែចេះរៀនត្រេកអរនៅជីវិតរបស់យើងយើងកុំឃើញថាជីវិតរបស់គេហ្នឹងវាមានជាងវាល្អជាងមានទ្រព្យច្រើនជាងយើងចេះតែគិតថាគេហ្នឹងវាសុខយងកាលមានតែទ្រព្យឯងមានតែឡានល្អទេវាមានតែតំណែងអីខ្ពង់ខ្ពស់អីចឹងទៅប៉ុន្តែរឿងសេចក្តីសុខតាមផ្លូវចិត្តហ្នឹងវាអត់មានណាពេលខ្លះវាប្រឹងជាមួយនឹងអាការងារដែលខ្លួនឯងវាមានតួនាទីមានតំណែងត្រូវបំពេញកាតព្វកិច្ចត្រូវកិច្ចការងារនឹងពិបាកមែនទែនហើយយើងខ្លួនឯងផ្ទាល់ឥឡូវនេះហ្នឹងឯងក្រតទ្រព្យសម្បត្តិវាក្រតតំណែងតាក្រតតួនាទីតាប៉ុន្តែយើងក៏មាននៅសេចក្តីសុខមួយគឺនៅត្រង់នេះថាជីវិតមិនជាប់បំណងគេជីវិតមិនមានជំងឺជាប់នៅខ្លួនជីវិតដែលវាមានជើងមានដៃមិនពិការមិនកោមិនថ្លង់មិនសលេវភ្នែកមិនពិការភ្នែកតើវាជារឿងក្រៃលែងប៉ុណ្ណាទេអញ្ចឹងចូលរៀនត្រេកអរនៅអ្វីដែលខ្លួនឯងមានកុំយកខ្លួនឯងនឹងត្រូវទៅប្រៀបធៀបជាមួយអ្នកដទៃនឹងវាមានក្តីសុខទេទៅវិញវាធ្វើឲ្យយើងកើតទុក្ខនឹងរៀនត្រេកអរនៅជីវិតរបស់ខ្លួនឯងមានបណ្ណាត្រេកអរប៉ុណ្ណឹងទៅតាមមានតាមបានទៅកុំទៅចង់លោតហក់កុំទៅចង់ដូចគេមិនប្រកាសថាអ្វីដែលយើងកំពុងតែឃើញវាដូចការគិតរបស់យើងទេអាការពិតមិនដូចការគិតរបស់យើងទេអញ្ចឹងណាបងណាអនុមោទនី